យើងចិតលងហើយហើយយើងកាច់ដាក់ខ្ទិះឲ្យក្តៅសិនយើងចាប់ដើមឆាហើយយើងៀបឆាស្រាប់លាបបាយI'm gonna go get some more.
មកយកឆាលោយកឆាទឹកយើងចាក់ទឹកចូលតិចមកបាត់តែរីវពងពងទៀតដាក់ហើយយើងដាក់ឲ្យឆ្អិនពងសិនដាក់ម្រេចចូលតិចមកហើយស្រាក់ទៅអានហើយយើងអាចដួសញ៉ាំបានហើយអាចចាំធំ